គ្នាខ្ញុំ Luts វីដេអូមួយនេះខ្ញុំចង់បង្ហាញអំពីរបៀប edit color នៅលើវីដេអូរបស់លោកអ្នកនៅក្នុងកម្មវិធី Final Cut Pro មុនដំបូងយើងចូលនៅក្នុង website មួយនេះដើម្បី download កម្មវិធីមួយនេះដំឡើងចូលនៅក្នុងកម្មវិធី Final Cut Pro របស់យើងចុច add is now មកហើយបើអ្នកអត់មាន account វាយើងត្រូវតែបង្កើត account វាយើងដាក់ឈ្មោះរបស់យើងហើយ Gmail របស់យើងទៅដើម្បីបង្កើត account download កម្មវិធីនេះរួចហើយយើង log in ចូលនៅក្នុងកម្មវិធីមួយនេះដើម្បី download យើងចូលមកដល់ហើយយើង add វាទៅហើយយើងយកពាក្យ check out រួចហើយយើងចុចកន្លែង install ដើម្បីចូលទៅ download កម្មវិធីវាហើយយើងចុច free download នេះទៅវាចូលនៅក្នុង computer របស់យើងរួចហើយយើងចូលនៅក្នុងកន្លែង download របស់យើងដើម្បីចូល install កម្មវិធីនេះរួចហើយយើងអូសកម្មវិធីនឹងចូលនៅក្នុង application របស់យើងមកបន្តមកទៀតយើងចូលនៅក្នុងកម្មវិធី Final Cut Pro យើងយកសញ្ញាមួយនេះមកសញ្ញាមួយនេះយើងចុះមកក្រោមយកពាក្យថា Luts ដែលយើង install អំបញ្ញមិញខ្ញុំមាន3វីដេអូទី1ខ្ញុំអត់ edit ទេទុកឲ្យគ្នាយើងមើលហើយវីដេអូទី2ខ្ញុំ edit ជាមួយ preset ដែលវា free នៅក្នុងហ្នឹងយើងអូសអានឹងចូលនៅក្នុងវីដេអូយើងមក clip យើងមកហើយយើងយកអា clip ខាងលើនោះមកហើយយើងយកពាក្យថា Luts preset វា free ឲ្យយើងប្រាំង color យើងជ្រើសរើស color មួយណាដែលស៊ីជាមួយនឹងវីដេអូរបស់យើងខ្ញុំជ្រើសរើសយក color មួយនេះវាស៊ីនឹងជាមួយវីដេអូរបស់ខ្ញុំហើយយើងចុចវាមកវាក៏ចេញ color បែបហ្នឹង automatic តែម្ដង clip ទី3យើងធ្វើដូចគ្នាយើងអូសនោះចូលនៅក្នុង clip វីដេអូរបស់យើងមកខ្ញុំយកពាក្យថា Luts costume ខ្ញុំដាក់ item របស់ខ្ញុំនៅក្នុងនេះហើយខ្ញុំយកពាក្យ orange shows ចុចលើពាក្យហ្នឹងមកហើយក៏ចេញ color បែបនេះ color ដែលខ្ញុំប្រើរាល់ដងរាល់វីដេអូខ្ញុំចុច color បែបហ្នឹងវារួចជាការស្រេចហើយសម្រាប់ edit color នៅលើវីដេអូរបស់យើងវាមានភាពងាយស្រួលមែនតើវាមិនពិបាកទេបើសិនជាអ្នកទាំងអស់គ្នាចង់ចេះយើងអាចសាកបានវាដាក់ឲ្យ download free ទេហើយយើងសាកធ្វើតាមខ្ញុំទៅនឹងចេញ color បែបហ្នឹងនៅក្នុងវីដេអូរបស់លោកអ្នកហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណសម្រាប់មើលវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ